ហើយយាយចឹងប្រើខ្ញុំឲ្យទៅយួរភួយឲ្យវាទៅដប់ណែសិតក្លោះក្លោះចឹងសូអីភួយយាយអាភួយអាភួយស្បៃយាយអាម្សានោះហងហាឡាគេយួរមកគេប្រាប់ថាគេណាគេណាចង់ឲ្យចូលកាមេរ៉ាដល់វាញ៉ៃមើលវាចាំដល់ថ្ងៃត្រូវចាំដល់ថ្ងៃវាមកដឹកខ្ញុំមើលដល់ហ្នឹងម៉េចមកជ្រុងខុសគេខ្លួនឯងដល់ដូចមនុស្សហ្នឹងតិចចេះវាចាំមកដល់កាមេរ៉ាចាប់គូយបាទមេឃើញតិចមកយ៉ាទេហ៊ានណាមេទេហ៊ានអើទេហ៊ានសត្វណាស់ឯណាចិត្តទៅទេហ៊ានសត្វណាស់ឯណានេះវាវាចាំបានវាចាំបានដល់យាយប្រើខ្ញុំឲ្យទៅយកភួយមកដប់ឲ្យវាແລະវាចាំបានហើយបានខ្ញុំថាអូហើយខ្ញុំក៏ចាំបានដូចគ្នាបានវិញនិយាយវារុញមកវិញទៅព្រឹសហើយមិនញ៉ាំតែដោះទេថ្មីបាទជំរាបសួរបងប្អូនប្រិមិត្តទាំងអស់ខ្ញុំថ្ងៃនេះខ្ញុំស្វាងហើយខ្ញុំសុំតោបាញ់តោផងជួបជុំបងប្អូនមិត្តភក្តិណាបងប្អូនឃើញមានមីខ្ញុំទាំងអស់ឥឡូវវាពេលយប់ពេលអាត្រៀតចាតែវាមើលដូចជាកាមេរ៉ាមិនអាចចាប់បានទេបងប្អូនមកគាត់ឬមួយមីងមីខ្ញុំគាត់នៅច្រើនមិនអាចចាប់កាមេរ៉ាមិនអាចចាប់បានទេចាប់បានតែមុខខ្ញុំទេព្រោះមុខខ្ញុំវាស្អាតជាងគេបាទខ្ញុំតែអំងនិយាយលេងអូខ្ញុំថ្ងៃខ្ញុំស្វងតិចហើយបងប្អូនខ្ញុំសងផៃតោះហងបាទថ្ងៃទី5ថ្ងៃទីប្រហែលទេវិញថ្ងៃទី5 8អេមែនទេថ្ងៃទី5ថ្ងៃទី7ក៏អងថ្ងៃទី8ថ្ងៃទី8ថ្ងៃទី8 8ខែ4អងថ្ងៃទី8ត្រូវហើយត្រូវអរគុណសុំសុំតោះសុំអភ័យតោះសុំតោះសុំអភ័យតោះខ្ញុំចាំបានរបស់ខ្ញុំអត់បានចាំរឿងនេះព្រោះខ្ញុំស្វឹងមកច្រើនថ្ងៃអត់មានអំណរចុះអត់ឈាមមានអូមេទៀតអត់ការខានិយាយថានិយាយថាខ្ញុំកាកូនម៉ួយណែអត់ញ៉ែញ៉ែចុះខ្លាំងទេអូមួយថ្មញ់ចុកថ្នាំថតតែខប់នេះផងចូលមិនរត់ណាអូកុំអំពូសត្វស្អាតមែនឡើងទៅលុចលុចមីអត់និយាយដាក់ទីណាអត់ផ្ដាំផ្ញើទៅមីឯងអត់នៅ100ឆ្នាំទៀតມັນដេញទេអើ100ឆ្នាំទៀតក៏មីឯងអត់នៅក៏ມັນដេញភាសាមិនដឹងភាសាភាសាខ្មាត់នឹងអឺអូ